បលូននេះជាទីមេត្រីផ្លូវនឹងស្ពានគឺជាសរសៃឈាមសេដ្ឋកិច្ចដ៏សំខាន់សម្រាប់បម្រើទៅដល់វិស័យដឹកជញ្ជូនរបស់កម្ពុជាក៏ដូចជាបម្រើផលប្រយោជន៍ជូនដល់ប្រជាជនក្នុងការដឹកជញ្ជូនទំនិញកសិផលទៅកាន់ទីផ្សារជាដើមម្សិលមិញនេះអាចារ្យរំឆៃរដ្ឋិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទអមដំដែជាមួយនឹងអាចារ្យរំរដ្ឋលេខាធិការអនុរដ្ឋលេខាធិការបានដឹកនាំក្រុមការងារបច្ចេកទេសក្រសួងគឺបានចុះពិនិត្យគុណភាពនិងវឌ្ឍនភាពទៅលើការងារស្ថាបនាស្ពានចំនួន3កន្លែងនិងផ្លូវចំនួន4ខ្សែនៅខេត្តកំពង់ចាមព្រៃវែងនិងត្បូងឃ្មុំការងារស្ថាបនាស្ពានចំនួន3កន្លែងនិងផ្លូវចំនួន4ខ្សែនៅក្នុងខេត្តកំពង់ចាមព្រៃវែងនិងត្បូងឃ្មុំនេះរួមមានស្ពានអង្គរមានប្រវែង72ម៉ែត្រ15សង់ទីម៉ែត្រនិងទទឹងប្រវែង8ម៉ែត្រនៅក្នុងភូមិកំពង់អើជ្រឹងឃុំពងរស្រុកកោះសូទិនខេត្តកំពង់ចាមស្ពានទី2គឺស្ពានព្រៃសណ្ដាយស្ថិតនៅក្នុងភូមិដំណាក់ព្រីងកើតឃុំមហាលៀបស្រុកកោះសូទិនខេត្តកំពង់ចាមស្ពានទី3គឺស្ពានអណ្ដូងព្រៃនៅភូមិបឹងកណ្ដាលឃុំមានស្រុកអូររាំងឪខេត្តត្បូងឃ្មុំស្ពានទាំង3កន្លែងនេះចាប់ផ្ដើមសាងសង់ឡើងកាលពីថ្ងៃទី15ខែមីនានៃឆ្នាំ2023កន្លងទៅដោយសម្រេចបានចំនួន 97% ហើយក៏គ្រោងនៅបញ្ចប់ការសាងសង់ជាស្ថាពរក្នុងបំណាច់ខែមីនានៃឆ្នាំ2024នេះស្ថិតនៅក្នុងក្របខ័ណ្ឌគម្រោងគ្រប់គ្រងគ្រោះមហន្តរាយនៃកម្ពុជានិងអាស៊ីអាគ្នេយ៍ជំហានទី2ក្រោមហិរញ្ញប្បទានរបស់ធនាគារពិភពលោកបន្ទាប់មកឯកឧត្តមរដ្ឋមន្ត្រីក៏បានបន្តអញ្ជើញចុះពិនិត្យការដ្ឋានស្ថាបនាផ្លូវ4ខ្សែទៀតដែលខ្សែផ្លូវទី1ជាប្រភេទផ្លូវបេតុងមានប្រវែងសរុបចំនួន11គីឡូម៉ែត្រ75ម៉ែត្រទទឹងប្រវែង6ម៉ែត្រតភ្ជាប់ពីឃុំមានស្រុកអូររាំងឪខេត្តត្បូងឃ្មុំទៅកាន់ភូមិដំណាក់ព្រីងកើតឃុំមហាលៀបស្រុកកោះសូទិនខេត្តកំពង់ចាមដែលបានសាងសង់រួចរាល់ជាស្ថាពរនៅក្នុងខែកុម្ភៈឆ្នាំ2022ផ្លូវនេះស្ថិតនៅក្នុងក្របខ័ណ្ឌគម្រោងគ្រប់គ្រងគ្រោះមហន្តរាយនៅកម្ពុជានិងអាស៊ីអាគ្នេយ៍ជំហានទី1ក្រោមហិរញ្ញប្បទានរបស់ធនាគារពិភពលោកខ្សែផ្លូវទី2ជាប្រភេទផ្លូវក្រាលកៅស៊ូ2ជាន់មានប្រវែងសរុបចំនួន20គីឡូម៉ែត្រ35ម៉ែត្រតទឹងខ្នងលើ6ម៉ែត្រតភ្ជាប់ពីផ្លូវជាតិលេខ11ត្រង់ចំណុចសាលាឃុំក្បឿងរាយស្រុកកញ្ជ្រៀចឆ្ពោះទៅកាន់ផ្លូវជាតិលេខ8ត្រង់ចំណុចភូមិដូនកឹងស្រុកកំចាយមាសខេត្តព្រៃវែងផ្លូវនេះសាងសង់រួចរាល់ជាស្ថាពរក្នុងខែធ្នូនៃឆ្នាំ2022ក្រោមហិរញ្ញប្បទានរបស់ធនាគារអភិវឌ្ឍន៍អាស៊ីដោយឡែកការដ្ឋានខ្សែផ្លូវទី3ជាប្រភេទផ្លូវបេតុងមានប្រវែង7គីឡូម៉ែត្រ25ម៉ែត្រឆ្លងកាត់ឃុំចំនួន2គឺឃុំក្ដឿងរាយនិងឃុំកញ្ជ្រៀចស្ថិតនៅក្នុងស្រុកកញ្ជ្រៀចខេត្តព្រៃវែងគិតមកដល់ពេលនេះសម្រាប់បាន 89% ហើយគ្រោងនឹងបញ្ចប់ការដ្ឋាននៅថ្ងៃទី31ខែសីហានៃឆ្នាំ2025ខាងមុខផ្លូវនេះស្ថិតក្នុងក្របខ័ណ្ឌគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជនបទដែលធន់នឹងការប្រែប្រួលអាកាសធាតុក្រោមហិរញ្ញប្បទានដោយមូលនិធិសហប្របត្តិការអភិវឌ្ឍសេដ្ឋកិច្ចកូរ៉េរីឯការដ្ឋានខ្សែផ្លូវទី4ជាផ្លូវក្រាលកៅស៊ូ2ជាន់ប្រភេទ DBST និងមានផ្នែកខ្លះជាប្រភេទបេតុងសរសៃដែកប្រវែងសរុបគឺ15គីឡូម៉ែត្រ550ម៉ែត្រតភ្ជាប់ពីភូមិជោទី1ឃុំក្រញូងស្រុកកំចាយមាទៅដល់ភូមិត្រពាំងក្រាញ់ឃុំព្រៀលស្រុកកញ្ជ្រៀចខេត្តព្រៃវែងផ្លូវនេះគិតមកដល់ពេលនេះសម្រាប់បាន21កណ្ដោសញ្ញា 11% ហើយគ្រោងនឹងបញ្ចប់ការដ្ឋាននៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024ក្នុងក្របខ័ណ្ឌគម្រោងពង្រឹងសមត្ថភាពផលិតភាពជនបទដោយប្រើប្រាស់ហិរញ្ញប្បទានពីធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ី